បាយដែលសក់ខ្ចីបានលឿននិងមានប្រសិទ្ធភាពខ្ពស់សូមជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅវិធីធ្វើឲ្យសបាយសមរលោងឆាប់រហ័សជាមួយនឹងរូបមន្តងាយៗបំផុតត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រាប់បានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺម្សៅកាហ្វេចំនួន2ស្លាបព្រាបាយគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺសាប៊ូកក់សក់ដូហ្វចំនួន1កញ្ចប់ឬប្រហែល1ស្លាបព្រាបាយបន្ទាប់មកសូមដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយរូបមន្តនេះនឹងជួយបំបត្តិស្បែកដែលខ្មាស់ខ្លាំងនិងស្នាមចេញពីស្បែករបស់បងប្អូនបានយ៉ាងមានប្រសិទ្ធភាពឥឡូវនេះសូមដាក់ស្ករសចំនួន3ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមខាត់ថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញត្រូវប្រកាសថាបងប្អូនលាបលេបផ្ដល់សំណើមដែលបងប្អូនមានសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន3ថ្ងៃជាប់ៗគ្នាសម្រាប់លទ្ធផលឆាប់ៗដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសហើយម៉ត់រលោងបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ